បានមិនតិចជួបគ្នាម្ដងទៀតហើយ LG G Set បាទនៅលើតុខ្ញុំនេះគឺមានតម្រូវការបាទនៅលើទីផ្សារខ្លាំងជាពិសេសបងប្អូនដែលមានតម្រូវការប្រភេទ LG G Set នេះលក់តែ75ដុល្លារទេគឺ Grade B ស្ទើរតែបន្តិចមើលសឹងតែមិនឃើញមានឆ្នាំងសាក់ជូនមួយសម្រាប់បងប្អូនដែលត្រូវការ model នេះមានតែ2000ទេបាទគឺពណ៌ខៀវនិងពណ៌ Gold បាទ model នេះគឺ2018 RAM 432និងមានការពីជំរាបទឹកប្រភេទសាក់ថ្ម Thai C កាមេរ៉ា2 Crop បាននឹង Wide Angle Lens 3.5 megapixel និង model នេះ Selfie 8 megapixel ថ្ម 3000 mAh និង Scan កម្រិតដៃសាក់ថ្ម Thai C Wireless Charge Cop Series 75 ដុល្លារមានឆាងសាក់ជូនមួយចាចំពោះពណ៌ខៀវនេះសម្រាប់បងប្អូនដែលត្រូវការបាទ model RGB Sync នេះក៏មានពណ៌ Gold ដែរបាទពណ៌ Gold នេះគឺលេចធ្លោតែម្ដងបាទ Grade A មានទាំង Grade A និង Grade B សម្រាប់បងប្អូនដែលត្រូវការតម្លៃ85ដុល្លារ Full Set មានការធានាជូន1ខែបាទមួយសប្តាហ៍ដូរជូនវិញនិង3សប្តាហ៍ទៀតមើលថែទាំជូនសម្រាប់ម៉ូដែលនេះគឺមានឆាងសាក់កាស្គីនស្រោមថែមជូនមួយសេតតែម្ដងតែ85ដុល្លារទេបាទអញ្ចឹងខ្ញុំបានមាញ់បន្តិចស្មាតហ្វូនសូមអរគុណបងប្អូនជួយ share វីដេអូនេះមួយដើម្បីបានតម្លៃពិសេសជូនដោយសារម៉ូដែលនេះគឺកម្រមាន stock ណាស់សង្ឃឹមថាបងប្អូនជួយចែកចំណែកនិងជួយ share វីដេអូនេះជាពិសេសបាទសូមអរគុណបងប្អូនដែលតែងតែជួយនិងចែកចំណែកវីដេអូទាំងអស់គ្នាបាទកុំភ្លេចជួយ share ផងបាទខ្ញុំបានសូមអរគុណបាទសូមតាមមើលវីដេអូនេះទេអញ្ចឹងខ្ញុំបានមាញ់បន្តិចសូមអរគុណសូមជម្រាបលា75ដុល្លារនិង85ដុល្លារ full set